บ่าไงนี่ได้ยมบานมาทุกการดำเนิน testing commissioning ประจับหรือกลุ่มรวมมุ้ยกลุ่มรวมไฟอลามซิสเต็มในองจะตะเกาะบ่าบ่าจุนจิตไทยខាងស្ដាំដៃគឺជាទូ fire alarm control panel ហើយខាងឆ្វេងដៃនេះគឺជាទូគេហៅថា traffic mimic annunciator ដែលជាទូមួយសម្រាប់ប្រើបង្ហាញពីទីតាំងដែលមានតិចមានទីភ័យជាលក្ខណៈប្លង់ច្បាស់លាស់ហើយនៅពេលដែលទីតាំងមានបញ្ហាកន្លែងណានោះគឺយើងអាចមើលតាមរយៈអំពូលហ្នឹងបាទជាក់ស្ដែងដោយសារនេះមាន ground floor ឡើងទៅហើយនឹងសូហ្វឡអញ្ចឹងມັນយើងបែកចែកចេញតាមជាន់ហើយតាមโซนទីតាំងមួយមួយទៀតហ្នឹងហើយអូខេនេះគឺ manual call point និយាយសួរស្ដាប់ជាភាសាខ្មែរហៅថាប្រដាប់កាច់បកាសន់នៅពេលមានអគ្គិភ័យអញ្ចឹងដែរឧបករណ៍មួយនេះគេត្រូវបានប្រើប្រាស់សម្រាប់ផ្ដល់ដំណឹងអញ្ចឹងបានថាឧបមាចែកដនយើងឃើញមានអគ្គិភ័យនៅកន្លែងណាមួយហើយ detector វាអត់មានឬក៏វាអត់ទាន់ទៅដល់យើងអាចកាច់ manual call point នេះសម្រាប់ប្រកាសអាសន្នឲ្យគេគ្រប់គ្នាដឹងហើយមកមើលតាមទីតាំងហើយនៅពេលដែលយើងកាច់ទៅនេះគឺជាកណ្ដឹងគឺវានឹងផ្ដល់ជាសម្លេងរោលឲ្យយើងដឹងអូខេឥឡូវយើងចាប់បានធ្វើការតេស្តមួយពីគាត់ហ្នឹងយើងឃើញថាតើវាមិនអាចដឹងនេះនៅពេលដែលយើងកាច់កណ្ដឹងមិញហ្នឹងគឺធ្វើយើងដឹងពីចូលចូលកន្លែងយើងកាច់មិញគឺអាចធ្វើយើងដឹងថាទីតាំងហ្នឹងគឺទីផ្ទៃអញ្ចឹងអ្នកដែលគាត់នៅទីនេះគឺគាត់អាចមកដល់មើលកន្លែងចូលទៅគាត់ក៏មើលប៉ុណ្ណឹងគាត់ដឹងទីតាំងនៅកន្លែងហ្នឹងគឺគាត់ទៅមកកន្លែងហ្នឹងមើលទៅគាត់អាច action តាន់ពេលវេលាហើយនៅលើទូដែរក៏មានបរិហារក៏មានបរិហារដែរក៏តែព័ត៌មានទាំងអស់ហ្នឹងត្រូវបាន detail ទៅក្នុងទូនេះអស់ហើយអញ្ចឹងយើងសន្យាថាអានេះយើងបាច់មើលបានដែរនេះយើងចាត់ reset ទៅក្នុងអាតាអូខេរួចយើងធ្វើការ test fire alarmវាតែໄຟហើយទៅទៅហើយចូលនេះវាបង្ហាញចូលហ្នឹងហើយអូខេតោះនេះតែនេះណាតោះគេតែនេះតែណាតែអត់មកទេអត់ទៅបោកវាโอเคบ่าបន្ទាប់ពីយើងបានធ្វើការតេស្តប្រព័ន្ធ fire alarm នៅក្នុងចតកោនេះហើយ
ខ្ញុំសង្ឃឹមថាមិត្តបងប្អូននឹងអាចយល់បន្ថែមអំពីចំណេះដឹងមួយនេះលើប្រព័ន្ធសុវត្ថិភាពអគ្គិភ័យហើយប្រសិនបើមានជាចម្ងល់ឬក៏មានជាសំណួរចង់សួរមកកាន់យើងខ្ញុំបានអាចតទៅមកបានណាអត់អីទេខ្ញុំរីករាយក្នុងការចែករំលែកព័ត៌មានទាំងអស់នេះអូខេអរគុណសូមជម្រាបលាបាយបាយ